ตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทโธรัตนะติยัสสะขะญมประกาศรณาสมอภิวรรณบันตวนกายวิจาจัดกราบนมัสการ ឧទ្ទិសដល់ចំពោះគុណនៃព្រះត្រៃរតន៍ទាំង3ដែលមានពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្ដីគោរពនិងដោយសេចក្ដីជ្រះថ្លាកោតក្រែងសពកាលទាំងពួងមុនលើសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូ សរៈធម្មបាលទេភឿនដែលជាព្រះគ្រូអនុគុណស្រុកជីក្រែងហើយនឹងជាព្រះវិន័យធោខេត្តសៀមរាបនឹងជាព្រះគ្រូចៅតកាវត្តកំពង់ក្តីដោយសេចក្តីគោរពនឹងដោយសេចក្តីជ្រះថ្លាកោតក្រែងសពកាលទាំងពួងមុនលើសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូសូត្រ ស្ដាមព្រះអង្គគ្រូសោតឆ្វេងព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមានជាប្រក្រតីគង់នៅក្នុងវត្តកំពង់ក្តីដោយសេចក្តីនៃគោរពនិងដោយសេចក្តីជ្រះថ្លាសូមសមណភាពរាប់អានចំពោះព្រះអង្គគ្រូកងផានដែលបាននិមន្តមកពី ខេត្តបាត់ដំបងព្រះអង្គគ្រូនាំអ៊ុំដែលនិមន្តមកពីខេត្តបាត់ដំបងជាមួយខ្ញុំប្រកាសថាអាត្មាផងដែរហើយលោកបានថតឡាយផ្សាយបន្តផ្ទាល់ផងដែរញាតិញោមណាពរអញ្ចឹងគឺសូមចម្រើនពរពុញ្ញញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់នៅក្នុងវេនទី13ណាពុទ្ធបរិស័ទភូមិថ្មី ដើមពោភូមិបតតហើយនឹងភូមិក្របីរៀលណាចំនួន3ភូមិហ្នឹងពណ៌ណាកាត់បិណ្ឌនៅក្នុងវេលាថ្ងៃវេនទី13ហើយខ្ញុំប្រកាសថាអាត្មាក៏បានឱកាសនឹងសំដែងនៅព្រះធម៌ទេសនាជាប្រក្រតីញាតិញោមពុទ្ធបរិស័ទមិនសូវបាន ស្គាល់អាត្មាទេណាញាតិញោមនឹងហើយស្គាល់ញោមចារងពសម្រាប់ញាតិញោមពុទ្ធបរិស័ទនៅកំពង់ក្តីនឹងស្គាល់ហើយប៉ុន្តែញាតិញោមនៅកបីរៀលបតតនឹងខ្លាឃ្មុំអីនឹងញាតិញោមមិនសូវស្គាល់ទេណា ហើយនៅក្នុងពេលនេះខ្ញុំប្រកាសណាក៏បានឱកាសអំពីសំណាក់ព្រះអង្គគ្រូអនុគុណឲ្យទេសនាញាតិញោមព្រោះមកនេះអត់មានគម្រោងទេសនាអីទេញាតិញោមគ្រាន់តែមកសួរសុខទុក្ខញោមហើយនឹងញាតិញោមពុទ្ធបរិស័ទយើងជាធម្មតាហើយសម្រាប់ឆ្នាំនេះដោយជាប់នៅកូវីដពជាប់កូវីដ ចឹងទេខ្ញុំប្រកាសណាអាត្មាក៏មិនទាន់បានត្រឡប់ទៅសហរដ្ឋអាមេរិកវិញពរ
tạm bất quang nào hàm rạch nó tê bần tay đòi xa chọp COVID chẳng tao có cho chân bò ná cho chân nó sọc khmai mùi rìa sân bò nà chẳng cứ căn bò xa chân năm nét cứ nâu vọt cầm phanh khẹt bắt bòn cả lệnh được nhóm cả nà thma thuộc quang sắc xa riêng sốt nà lực môn bò ná chẳng tê nâu khăn nông về lìa thay nế nhật nhôm bột bò rì sát bò srei tầng ọc bàn chơi màu căn vên hay thma có sống đây và thua nâng mình ao chuẩn khi nhà tây nhật nhôm pro dân miền ca lại sai tổ nâng phong mình miền miền tây nhật nhôm tì nề tế đại mơ khơi nhật nhôm tiền bị phục lâu cứ thả mơ khơi cột khi ao tây nhật chè prờ bản đài sang cùng về số bố cứ thả ai tổ sơn nào bàn tổ nhật nhôm nhé chẳng thể ca sống đây bởi thua tế sinh vì mùi kre tờ mùi kre cứ mình ai thua đôi khả nè bàn tế nhật nhóm ở xa thamà nữa nó có cho tế căn về đây là sân tài rõ thằng ngày đây chẳng cứ bởi thua nó cứ mình ai ở chọn khả nè bàn tế đòi xa nhật nhóm tạm đàn sạch đạp nâng có trả ơn bọn á chẳng thể nào không nông bên nhật nhóm bột bò rì sát ប្រុសស្រីយើងបានជើញមកយ៉ាងច្រើនកកកនាវត្តអារាមកំពង់ក្តីហើយញាតិញោមពុទ្ធបរិស័ទមកនេះគឺចង់បានអីហើយញាតិញោមញោមចង់បានអីញាតិញោមណាចង់បានបនខ្លះលើកដៃញោមណាលើកដៃអូចង់បានបនទាំងអស់បងណាណាហើយអត់មានញាតិញោមណាចង់បានបាបទេបងណា นะดังไงมานี่คือสัตตัญญะปรารถนาปิญจัตในក្នុងบุญกุศลบ่บ่อาจจ้องบ้านบุญเด้ญาติโยมบ่มาเด้ให้ญาติโยมจ้องบ้านบุญเถอะเอ้ญาติโยมโยมน่ะจ้องบ้านบุญเถอะเอ้น่ะดังไงญาติโยมถ้าจ้องบ้านบุญดำใบรู้จักตกดังไงให้ญาติโยม ปรารถนาอย่างนั้นก็ตามอภิเษกไสรบ่ญาติโยมบ่ពីព្រោះមនុស្សយើងជាទូទៅទាំងអស់គឺស្រឡាញ់ពេញចិត្តនៅក្នុងទង្វើល្អសេចក្តីល្អប៉ុន្តែការដែលស្រឡាញ់ពេញចិត្តនៅសេចក្តីល្អនេះគឺមានតែញាតិញោមពុទ្ធបរិស័ទ ដែលជាអ្នកស្រឡាញ់ពេញចិត្តនៅក្នុងបុណ្យនឹងឯងដែលជាសប្បុរសណាសប្បុរសហ្នឹងគឺថាតែងតែស្រឡាញ់ពេញចិត្តនៅក្នុងបុណ្យណាហ្នឹងឯងហើយចុះបុគ្គលពាលចូលចិត្តបុណ្យទេញាតិញោមញោមហ្នឹងឯងបុគ្គលពាលគឺអត់ចូលចិត្តបុណ្យទេណានៅឃើញញាតិញោមពុទ្ធបរិស័ទមកអង្គុយបត់ជើងសុភិះអីចឹងហ្នឹងគឺ រិះគន់ទៀតញាតិញោមណាណារិះគន់មិនចូលចិត្តខ្លួនឯងមិនបានធ្វើនៅសេចក្តីល្អនឹងហើយថែមទាំងមិនជ្រះថ្លាមិនរីករាយចំពោះទង្វើល្អរបស់បុគ្គលដទៃបានធ្វើនៅក្នុងបច្ចុប្បន្ននេះមានទេញាតិញោមញោមមានអត់ក្នុងបច្ចុប្បន្ននេះ ណាញោមខ្លះមកធ្វើបុណ្យចឹងទៅមានទៅវិញនឹងអ្នកខ្លះថោអ្នកឯងធ្វើបុណ្យណាឃើញដល់ធ្វើទៅបុណ្យអត់គិតកូនគិតចៅអីទេដល់ធ្វើទៅបុណ្យណាបងហ្នឹងហើយរិះគន់អីចឹងទៅបងហើយខណៈពេលដែលគេរិះគន់ញាតិញោមបើនៅក្នុងខណៈនឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីមិនបានអប់រំមិនបានទូមាននៅក្នុងកុសលធម៌ទេ នៅក្នុងពេលហ្នឹងគឺថាចិត្តហ្នឹងខឹងគេមួយរំពេចហ្នឹងឯងញាតិញោមហ្នឹងហើយបងបានអប់រំហ្នឹងនេះខ្លះគេថាមកហ្នឹងប៉ះទៅញាវព្រោះណាញាវហ្នឹងគឺខឹងមិនតិចហ្នឹងឯងអាការដែលខឹងជាមួយគេវិញហ្នឹងតួនៃកុសលឬអកុសលញាតិញោមណាតួនៃអកុសលអញ្ចឹងហ្នឹងប៉ុនហ្នឹងគឺកពុបទេបងកពុបប៉ុនខ្លះទេហ្នឹងឯងកពុបប៉ុនខ្លះ100%នៅសល់តកៅ100%ទេណាញាតិញោមចឹងបានថាញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ហ្នឹងគឺថាមកពីញាតិញោមស្រឡាញ់បុណ្យនឹងឯងទើបញាតិញោមពុទ្ធបរិស័ទនឹងខំពុះពៀធ្វើពីព្រោះលុយដែលញាតិញោមពុទ្ធបរិស័ទរកមកហ្នឹងគឺថាមិនងាយទេញោមហើយសម័យឥឡូវហ្នឹងចំរដូវកូវីដទៀតហ្នឹង
ណាស់ញាតិញោមណាត្រង់យើងទៅឈរចាំនៅពាក់កណ្ដាលផ្លូវហ្នឹងឯងហើយបរោះដែរជាប្អូនហ្នឹងគាត់បានធ្វើដំណើរតាមផ្លូវមកបានជួបបានជួបជាមួយនឹងព្រះបច្ចេកពុទ្ធហ្នឹងមួយអង្គក្រោយអំពីបានជួបហើយហ្នឹងថ្ងៃហ្នឹងក៏ចិត្តជ្រេនោះទៅទៀតញាតិញោមនឹកឃើញថាមិនដឹងមានអីប្រកេតញញហាន់ចំពោះព្រះសង្ឃទេរីករាយជ្រះថ្លាមែនប៉ុន្តែខ្លួនហ្នឹងអត់មានបានដាក់បាយដាក់អីទៅទេញាតិញោម ស្រាប់តែឃើញនឹកឃើញថោអញបានកាប់អំពៅមកពីដើមដែរតើញាតិញោមអញ្ចឹងទៅលះបង់នៅអំពៅពីដើមហ្នឹងណាមកដើមមុនដំបូងកាត់សិនញាតិញោមហើយសម័យកាលហ្នឹងមិនដូចសម័យកាលយើងនេះទេញាតិញោមសម័យកាលហ្នឹងគឺអត់មានម៉ាស៊ីនចម្រោះទឹកអំពៅអីទេប៉ុន្តែដោយអំណាចនៃបារមីឬក៏ដោយអំណាចនៃបុណ្យណាបង គ្រាន់តែបរោះនឹងយកអំពៅចេញពីស្មាហើយកាត់ណាកាត់អំពៅនឹងពាកកណ្ដាលកាត់ភ្លាមនឹងគឺថាទឹកអំពៅនឹងហូរចេញពីអំពៅមកញាតិញោមតែឃើញអំពៅទេញាតិញោមញោមស្គាល់អំពៅទេបងណាយើងឡូវនឹងគៀវផងនេះផងមិនចង់ចេញទឹកផងបងប៉ុន្តែដោយអំណាចនៃបុណ្យណាញាតិញោមគ្រាន់តែកាត់ភ្លាមទឹកអំពៅនឹងចេញមកដោយយើងចម្រោះនឹងទឹកម៉ាស៊ីនអញ្ចឹង ហើយក៏បានដាក់ចូលទៅបាត្រព្រះបច្ចេកពុទ្ធនឹងឯងពេលដាក់ពេញបាត្រហើយនឹងបរោះដែលជាប្អូននឹងប្រាប់ណាបវរណាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គអត់មានចង្ហាន់បិណ្ឌបាត្រអីទេមានតែទឹកអំពៅនឹងឯងសូមព្រះអង្គនិមន្តឆាន់តាមការគូអញ្ចឹងទៅព្រះបច្ចេកពុទ្ធញាតិញោមនៅក្នុងខណៈហ្នឹងព្រះបច្ចេកពុទ្ធនឹងបានឆាន់បងឆាន់អស់ ហើយបរោះដែលជាប្អូននឹងបានឃើញព្រះបច្ចេកពុទ្ធឆាន់អស់អញ្ចឹងទៅជ្រះថ្លាណាញាតិញោមដូចញាតិញោមប្រគេនភេទជ្ជៈលោកមិញឃើញលោកឆាន់បានប៉ុណ្ណាឆាន់បានចិត្តនឹងជ្រះថ្លាយ៉ាងណាមិញបរោះដែលជាប្អូននឹងដូចគ្នាដែរញាតិញោមពេលដែលគាត់ប្រគេនទឹកអំពៅដល់ព្រះបច្ចេកពុទ្ធឃើញព្រះបច្ចេកពុទ្ធឆាន់អស់អស់ពិបាតដល់លេញញាតិញោមអញ្ចឹងទៅគាត់ជ្រះថ្លាជ្រះថ្លាគាត់ខ្លាចព្រះបច្ចេកពុទ្ធនឹង
chia tầm lây này ông bầu nó có ai hay chẳng vô chia bốn nó có chùn ai còn kịch chẳng ấy nhóm cắt mà đâm tiết bằng hô châu bát bệnh bệnh chạy cực bột bình nhóm bình hay bệnh bệnh chạy cực bột lộc ọt chăn ấy bộ lộc chăn cực còn hơi lộc nực khơi bệnh bệnh khẩu xong bộ màn chia pram rồi ăn nâu ai phnom con tầm miệt nó nhật nhóm pram rồi ăn á bộ nó về chẳng tấu do tự ông bầu nâng ấy tâu bộ kênh dùm bộ bệnh bệnh chạy cực bột bộ màn chia pram rồi ăn bần tay môn nâng bệnh bệnh chạy cực bột bộ ăn hoa do tự ông bầu nâng tấu bộ ăn xong đây rất bạ để hà nhật nhóm xong đây rất bạ để hà ai bộ rõ đây chia bộ nâng à ban khơi bệnh bệnh chạy cực bột nâng do tự ông bầu mùi bạt nâng tâu bộ kênh dùm bộ bệnh bệnh chạy cực bột nâu ai phnom con thử miệt bộ màn chia pram rồi ăn nhật nhóm ông nay này bớt nó bao nhiêu một bát mình chỉ trả ơn bao màn đấy một bát bớt này hay nhiều nữa còn tại đâu ông nay này bớt tức ông bầu một bát nó cứ tha pram rồi ông chăn nó đỏ hay nhiều là đâu ông nay này rất nó bỏ ở về chẳng tấu ôn nâng khơi nó rung rất tại chia thà tiệt hay nhiều ngày chia thà tiệt ban thôi đầm nào tọt đọp tiệt ban thôi đầm nào tọt đọp tiệt ban bòn xù thà mình đi ôn pro ta ôn pro hay bắt tờ ná một bự nâng ọt ọt khởi bắt tờ ná bán ôn pro nâng prap tha nhóm tàu chùm ca ông bầu bò ná nhóm tàu chùm ca ông bầu hay bán bòn pro nâng xô tiêu tha bọc ôn anh tàu chùm ca ông bầu hay mạch bán chiếp ôn anh nâng mân prom cặp ông bầu mau mà đau ông bì đau mà tục bò đi phô nâu ai tiệp hóng
ban phaon nung riep rop tha khnyom ban ta dol chamka khnyom ban kap mo dae ampau nung kap mo nung pi daem chumnai bong muay daem hai nung chumnai khnyom nung muay daem hai bong su tha choh hai na ampau mich mon khoeng ban phaon nung riep rop tha ampau pi daem no khnyom ban pakeen chompuah preah pachai ko put oh hai chang khnong chumnai khnyom muay daem ko khnyom ban pakeen oh hai chum naik bong nung ko khnyom pakeen oh dae ta chum naik bong nung bong kit yo tamlai pi khnyom rư bong chang yo bon chang teu ban paun pram chang bong chreah thla nyat nyom ot yo luy te bo chreah thla tha doy amnaich nei bon dae paun ban pakeen no tuk ampau nung a prasan na ba preah pachai ko put paong ban samraich no thua na soum oy khnyom paong nung kaet chiet na na ឲ្យ បាន សម្រេច នៅ ធួរ នឹង ដែរ ញាតិ ញោម ណា អនុមោទនា ពោ នឹង ឲ្យ បាន សម្រេច នៅ ធួរ នឹង អា ដល់ ពេល ប្អូន ញាតិ ញោម ប្អូន អត់ ប្រាថ្នា អី ទេ ប្រាថ្នា បើ ខ្ញុំ កើត ជាតិ ណា ណា សូម ឲ្យ ខ្ញុំ កើត ជា សិទ្ធិ មាន ទ្រព្យ សម្បត្តិ នឹង ច្រើន ញោម ណា ពោ បាន មិន យូរ ប៉ុន្មាន បរោះ 2 នាក់ បង ប្អូន នឹង ស្លាប់ ទៅ ប៉ុណ្ ណា ស្លាប់ ទៅ នឹង បាន ទៅ កើត នៅ ក្នុង ឋាន ទេវ លោក នោះ ញាតិ ញោម សោយ nấu tập sầm bát nâng ở chân lọ mà bộ phốt á nhận nhôm nâng cứ cọ nằm nai tự ông phơi vân nâng nhôm là soi sầm bát tập nâng cứ thà nâu lơ nâng cứ thà ở là ở chân lọ môi bộ phốt ban mà đo bộ phốt phần niệm vị pa sấy bờ đó từng pì nẹ bong phơi nâng bờ nã bờ đó từng pì nẹ bong phơi nâng cọ bán là màu màu cà chia sẽ thầy tiệt nhận nhầm cả sẽ thầy nó cứ lực đấy cứ bong nó sôm chèn bù là cả chia sẽ thầy nó cứ tham sùng đay cắt cắt đấy nha nhầm đòi bờ sùng đay phước đại du na bờ đọc về chẳng tấu cứ là một cả chia con sẽ thầy từng pi nè nhận nhầm sau mai ngày muối nè sọ nó kêu tấu đạp thua nồi vật chia tấu buồn nó riêng rồi ngày hay bong đó nó bong tu ong bong này nấu chè bò đó từng pì nó là lâu cất mà chia tiết đấy nhận nhom cất mà chia tiết nó cứ cất chè cồn chè thầy nè nè ngay đọc về bong nó tàu đạp thuồng kê đây bò tàu đạp chè mùi nẹt sọ nẹt phùm chẳng á na đội nhận nhom bột bò sạt màu được non ngày này chẳng bò màu đạp thua chẳng á na là về bong nó đạp tới chè thà bò chè thà xong bò bột bô là xong bò bột bô ban bò ong tha mình bỏ rõ ta này anh miền bong paun đại thế bán bỏ rõ nâng prap tha bỏ bớt bong đó chấm rãi nhom miền bong paun là mình địa tiết person là ba bỏ rõ anh miền bong paun xong bỏ rõ anh nâng tàu xong lìa bong paun nâng mộc bu person là bỏ bong paun này anh ạ nụ nhát nâng này anh ạ bu bàn nâng không phê nâng bỏ rõ đại chịu bong á nhom nâ bỏ rõ đại chịu bong nâng bàn màu tập lọc màu tia với những chụp ôn là hậu ôn màu của phía xa mình đi ôn pro đòi chấm rán trọp sầm bát đại bong miền tiền quần mán chập pi pe nết tàu bong sôm lẹ bong nô trọp sầm bát nâng ao từ ôn sầm lạnh anh từng ó là bong sôm rồi từ khôn đấy cứ bong sôm từ bù anh nhóm đó là sôm từ bù chẳng nhận nhóm mà sân miền bóng phô ấy mà nịa phì nịa ấy đại chật đấy nhận nhóm đại chật đòi tự bù thế bó trọp xâm bát của miền ấy của miền chẳng á đại chật đấy nà nâng ai hay bó đó đại chật phô nó có đọt đại chật đấy nhận nhóm bóng nâng sông mà đong phì đong phô nâng prap tha bó bật nà bóng đòi chùm rán hay bóng tự bù cho trọp xâm bát là cầu dòng pi mà đai dòng bọc dương sập tàu nó cứ trộm sầm bát dương từng pi nữa nó cứ thay chai mà chịu vất mình ọp phong ta bòn chọn buộc bàn phải giỏi ấy là chẳng á bồn là bồn prap tụ bòn pro vinh tụ bay bồn nó mình ơi bòn buộc giang na giang ná có bòn đâu để tàu đây nhận nhầm đó xong lực thì bay chẳng tàu bồn có khớt bòn mình sập có là ơi bong tụ bù tàu bò bong tụ bù mình du phần mén có bán sầm rái chía bây giờ là hòn ạ nó mù tình đi nhôm ná bò nâng ai tụ bù bán sầm rái chía bây giờ là hòn đọc về chẳng tốt ổn bò ổn
nấu chai nấu trộp sầm bát nó nợ khơi thao về miền tây chứ nhóm na trộp sầm bát hầu khi chai mình à còn nợ khơi sông về nhận nhóm na nợ khơi sông với có đăng tháng miền bằng pro bù đai để chẳng tới có ban thua đầm nợ tàu vượt chạy tàu buồn năng ạ tàu thay bằng cùm bỏ bớt mà cha bong đòi chấm rán mà cha bong cứ ban ruột khôn năm pì vượt đạn này hơi nấu lại tại nhóm chia bồn pro nhóm chạy trộm sầm bát ấy nâng mình ở thế chẳng mà cha bong miền vị thị xa giang ná đầm bầy ơi nhóm đại chia bồn nâng ban bon ban của sờ chẳng tới ban bong đại ban bu sầm rạch nấu prea ra hòn nâng anh nhận nhóm là sầm rạch nấu prea ra hòn nâng ban prap tha មនីលប្អូនប្រុសមានសទ្ធាជ្រះថ្លាដូច្នេះហើយប្អូនប្រុសអាចកសាងនៅគុណកុតថ្វាយចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូបានគ្រាន់តែឮព្រះធរៈដែលជាបងប្រុសណាពោលប៉ុណ្ណឹងញាតិញោមប្អូននឹងរីករាយជ្រះថ្លាមែនតើណាញោមណាជ្រះថ្លា ក៏ណាសញ្ញានឹងបងថាចាប់ពីពេលនេះទៅខ្ញុំនឹងកសាងនៅគុណកុតថ្វាយចំពោះព្រះសម្មាសម្ពុទ្ធហើយការកសាងនឹងញាតិញោមគឺសសរ3ញាតិញោមកសាងមហាប្រាសាទហ្នឹងណាញាតិញោមសសរ3សសរ1ធ្វើអំពីមាសសសរ1ធ្វើអំពីប្រាក់សសរ1ធ្វើអំពីកែវមរកតញាតិញោម3សសរហ្នឹងគឺណាគឺក្បូរក្បាច់ណាញាតិញោមមាសប្រាក់ណា ហើយនឹងកែវមរកតញាតិញោមសត្វតែរបស់មានតម្លៃអីញោមញោមណាញោមខ្លះទាន់បានកាន់មាសពេចអីផងបងហ្នឹងហើយដល់ពេលអញ្ចឹងទៅគាត់ឲ្យអត់ដែលកសាងគៀនគេនៅទៀតសោតញាតិញោមណាស្រោបដោយរតនៈទាំង 7 ប្រការញាតិញោមណាណាគឺសត្វតែមាសទាំងអស់បងកសាងគាត់នឹងថ្វាយចំពោះព្រះសម្មាសម្ពុទ្ធ ពេលដែលប្អូនប្រុសនឹងកសាងហើយមានក្មួយញាតិញោមមានក្មួយម្នាក់ទៀតណាម្នាក់ទៀតថាភ្លេចឈ្មោះហើយក្មួយម្នាក់ទៀតនឹងចូលទៅសុំដែរចូលទៅសុំចូលកសាងជាមួយណាចូលកសាងជាមួយបបិទ្ធលោកមៀណាលោកមៀកសាងមហាកុដនេះខ្ញុំដែលជាក្មួយនឹងសុំចូលរួមចំណែកកសាងមហាកុដនឹងដែរមៀនឹងអត់ព្រមញាតិញោមអត់ព្រមឲ្យចូលទេបងណាគាត់គិតថាគាត់កសាងតែឯងញាតិញោម ណាគាត់កសាងតែឯងគាត់អត់ឲ្យអ្នកណាចូលទេសំបីតែក្មួយគាត់ឲ្យចូលដែរណាគាត់កសាងតែឯងដល់ពេលអញ្ចឹងទៅក្មួយហ្នឹងមិនដឹងថាណាកសាងអីក៏កសាងសាលាឆោទៀនញាតិញោមណាកសាងសាលាឆោទៀនហ្នឹងនៅពីមុខណាព្រះមហាគុណកុដហ្នឹងឯងណាខឹងសុំមាចូលរួមជាមួយអត់បានកសាងខ្លួនឯងញាតិញោមអញ្ចឹងបានបន់នឹង 2 អ្នកពោអនុមោទនីហ្នឹងហើយដល់ពេលអញ្ចឹងទៅបានកសាងរួចចប់សពគ្រប់ញាតិញោមបានប្អូនតួអង្គប្អូននឹងចូលទៅថ្វាយបង្គំព្រះធរៈបបិទ្ធណាព្រះធរៈដោយចម្រើនគាត់ដែលខ្ញុំបានកសាងថ្វាយចំពោះព្រះសម្មាសម្ពុទ្ធនោះខ្ញុំបានកសាងរួចហើយសូមម្ចាស់បងដែលជាព្រះមហាថេរៈចូលទូលដល់ព្រះសម្មាសម្ពុទ្ធផង ដល់ពេលអញ្ចឹងទៅព្រះធរៈដែលជាបងញោមណាដែលជាបងក៏នាំប្អូនទៅថ្វាយបង្គំទូលប្រាប់ថាគាត់នឹងបានធ្វើចប់សពគ្រប់ហើយនឹងបាននិមន្តព្រះសម្មាសម្ពុទ្ធនឹងឲ្យទៅគង់នៅក្នុងមហាប្រាសាទនឹងឯងពេលដែលពុទ្ធទៅញាតិញោមពេលដែលពុទ្ធទៅនឹងគឺព្រះអង្គយាងចូលទៅគង់ត្រឹមតែខ្លោងទ្វារទេញាតិញោមណាចូលត្រឹមតែខ្លោងទ្វារទេហើយព្រះធរៈជាមួយនឹងប្អូននឹង นิมนต์3ดองญาติโยมឲ្យព្រះអង្គចូលទៅដល់ក្នុងណាបងប៉ុន្តែព្រះអង្គអត់យាងទៅទេបានព្រះធរៈដែលជាបងនឹងដឹងអាការៈព្រះសម្មាសម្ពុទ្ធដែលមិនចូលទៅក្នុងដល់ជ្រៅណាញោមណាណាចូលទៅក្នុងមហាគុណកុដដល់ជ្រៅនឹងដោយសារអីញាតិញោមដោយសារព្រះអង្គអនុគ្រោះនឹកឃើញថាប្រសិនណាបើចូលទៅ ជ្រៅតែម្ដងឧទាហរណ៍ថ្ងៃណាមួយមានពួកចៅឬក៏ពួកអីមកប្លន់មាសពីទូសូរកានឹងគឺប្អូនខ្លាចប្អូននឹងចោទទៅព្រះសម្មាសម្ពុទ្ធអញ្ចឹងណាបានព្រះធរៈនឹងដឹងក៏ឲ្យប្អូននឹងបវរណាត្រឹមត្រូវបបិទ្ធព្រះអង្គដោយចម្រើនគុណកុដនេះទោះបីខ្ញុំព្រះអង្គធ្វើដោយមាសពេជ្រពីទូសូរកាយ៉ាងណាក៏ដោយ
ពេលដែលព្រះអង្គគង់នៅហើយមានពួកចៅឬក៏ណាវ័យទាំងឡាយទាំងពួងមកប្លន់មកកាប់មកសម្លាប់ហើយឆក់យកព្រះគុណកត់មាសហ្នឹងខ្ញុំណាក៏មិនមានទោសដល់ព្រះអង្គដែរហើយចឹងទៅបានព្រះពុទ្ធហ្នឹងព្រះអង្គទ្រង់យាងចូលទៅខ្ញុំណាចូលទៅដល់ក្នុងគុណកត់ហ្នឹងឯងហើយបានហេតុដែរព្រះអង្គមិនចូលទៅដោយសារទី 1ញាតិញោមទី 1ដោយសារខ្លាចពេលដែលពួកចៅទាំងឡាយទាំងពួងនឹងមកប្លន់មាសនៅក្នុងកត់ហ្នឹងណាព្រោះប្លន់មាសនៅក្នុងកត់ហ្នឹងខ្លាចព្រាមនឹងមិនទោសណាកាលណាព្រាមនឹងមិនទោសព្រះអង្គមិនបានមើលថែនៅក្នុងខណៈហ្នឹងព្រាមនឹងបាបដែរញាតិញោមញោមបើសិនតែគេចូលមកលួចមាសលួចអីចឹងព្រាមដែលជាប្អូនម្ចាស់កត់ហ្នឹងណា បតោថាព្រះអង្គមិនបានមើលថែគាត់អីឲ្យព្រាមអីចូលលួចមាសលួចអីចឹងញាតិញោមមិនញាតិញោមដល់ពេលចឹងទៅគឺខ្លាចអកុសលធម៌នឹងដល់ប្អូនហ្នឹងអាប្រស្ដីបន្ទោសអីចឹងទៅខ្លាចបាបណាបាបធ្លាក់ទៅនរកនឹងឯងចឹងហើយបានពុទ្ធហ្នឹងព្រះអង្គណាទ្រង់ឲ្យបវរណាឲ្យត្រឹមត្រូវទោះបីមានចោលលួចចោលឆក់ឆោលប្លន់យ៉ាងណាក៏ ប្អូនប្រុសណាប្អូនប្រុសហ្នឹងមិនអាចបន្ទោសព្រះសម្មាសម្ពុទ្ធដែរហើយអត់បាបដល់អ្នកកសាងហ្នឹងទេញោមណាអនុមោទនីដល់ពេលកសាងចឹងទៅនៅក្នុងសម័យកាលហ្នឹងពុទ្ធបរិស័ទមកច្រើនណាញាតិញោមមកស្ដាប់ធម៌ព្រះហ៎បងមកស្ដាប់ធម៌ព្រះហើយធម្មតាបរិវេណនៃមហាគុណកត់ហ្នឹងគឺមានមាសពេជ្រកែវកងហ្នឹងច្រើនណាញាតិញោមអ្នកខ្លះមកស្ដាប់បដាទៅវិញហ្នឹងរែកផងញាតិញោមណា រែកផងទូលផងយកទៅវិញណាណាពីព្រោះប្អូនប្រុសហ្នឹងគឺគាត់បានក្រាលមាសច្រើនណាស់រហូតដល់3ដងប៉ុណ្ណាបានប្អូនហ្នឹងប្រាប់ថាប្រសិនណាបើអ្នកទាំងឡាយជាជន់ទុរគាត់អាចមកស្ដាប់ធัวរបស់ព្រះសម្មាសម្ពុទ្ធហើយត្រឡប់ទៅវិញចូលព្រាមទាំងឡាយហ្នឹងកើបមាសដែលនៅនឹងព្រះមហាគុណកត់ហ្នឹងមកក្តាប់ខ្លះពីរក្តាប់ខ្លះយកទៅបាន ណាមានសេចក្តីជ្រះថ្លាដល់ថ្នាក់ហ្នឹងឯងញាតិញោមណាឲ្យមកស្ដាប់ធัวហើយទៅវិញឲ្យកើបមាសយកទៅផងណាហ្នឹងបើសម្រាប់មនុស្សដែលក្រទូរគាត់អីចឹងបងប៉ុន្តែចំពោះអ្នកមានហើយគឺប្អូនប្រុសណាដែលជាអ្នកកសាងគាត់ហ្នឹងអត់ឲ្យកើបទៅទេបងប៉ុន្តែចំពោះអ្នកក្រមកស្ដាប់ហើយកើបទៅបាននឹងឲ្យពីព្រោះមាសចាក់កនៅមុខគាត់គាត់ហ្នឹង 3 ដងញាតិញោមបីដងកំរាស់ត្រឹមជាគួងអស់លីញោមអត់មានសល់ទេបងណាណាអស់ហើយលីអញ្ចឹងគឺគាត់ធ្វើបុណ្យសម្បើមណាញាតិញោមណាណាអនុមោទនីអញ្ចឹងហើយបានបន្តអំពីជាតិនេះហើយគាត់ស្លាប់ទៅណាបានទៅកើតជាតិនៅក្នុងឋានទេវលោកហើយស្លាប់មួយជាតិទៀតបានមកកើតជាចូតកៈសិទ្ធិហ្នឹងណាឈ្មោះថាចូតកៈសិទ្ធិហ្នឹងឯងអញ្ចឹងគឺអាត្មាលើករឿងនេះច្បិចច្បិចមកក៏គ្រាន់តែចង់បញ្ជាក់ ប្រាប់ញាតិញោមពុទ្ធបរិស័ទថាទួលនៃកុសលធម៌ដែលញាតិញោមពុទ្ធបរិស័ទបានធ្វើនេះទោះបីទានរបស់យើងនឹងតិចតួចក៏ដោយញាតិញោមយើងកុំអអន់សុពន់ចិត្តយើងកុំប្រមាថចំពោះទានយើងថោអញអត់មានលុយធ្វើចង្ហាន់អីច្រើនទេមានតែមកស្រាក់អញ្ចឹងកុំអអន់ចិត្តណាញាតិញោមមើលបរោះ ពីអ្នកបងប្អូនគាត់អត់មានចង្ហាន់វិនជន់អីមកប្រគេនព្រះផងណាញាតិញោមមានតែទឹកអំពៅហ្នឹងណាប៉ុន្តែទោះបីតែយធัวតែយវត្ថុរបស់គាត់តិចតួចស្ដួចស្ដើងយ៉ាងណាក៏ដោយប៉ុន្តែចិត្តគាត់ហ្នឹងគឺថារីករាយជ្រះថ្លាដល់ពេលគាត់រីករាយជ្រះថ្លាអញ្ចឹងទៅបន់ហ្នឹងបានច្រើនណាអញ្ចឹងទេញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានជើញមកក៏ដូចគ្នាដែរយើងកុំអអន់សុពន់ចិត្តជាមួយនឹងទានដែលយើងបានធ្វើ អញ្ចឹងគឺយើងធ្វើទៅឧទ្ទិសដល់ចំពោះព្រះភិក្ខុសង្ឃហ្នឹងគឺបានបន់យ៉ាងក្រៃលែងអាហ្នឹងគឺយើងធ្វើដើម្បីខ្លួនឯងញាតិញោមណាខ្លួនឯងហើយមួយទៀតហ្នឹងគឺយើងធ្វើដើម្បីអីដើម្បីអនុគ្រោះដល់ពពួកញាតិហ្នឹងអាសម័យកាលនេះគឺយើងធ្វើបន់ជុំបន់កាន់បន់អីហ្នឹងគឺដើម្បីអនុគ្រោះដល់ពពួកញាតិមិញគឺញោមអនុគ្រោះខ្លួនឯងទេញាតិញោមធ្វើទៅគឺបានបន់អនុគ្រោះខ្លួនឯង ហើយមួយទៀតហ្នឹងគឺអនុគ្រោះដល់ពពួកញាតិដែលបានស្លាប់ទៅហ្នឹងហើយចម្រើនពរញាតិញោមថាពពួកញាតិឬក៏ថាប្រែតហ្នឹងមិនមែនមានតែខែកាន់បិណ្ឌនេះទេណាញាតិញោមញោមណាពួកប្រែតហ្នឹងមិនមែនមានតែខែកាន់បិណ្ឌជុំបិណ្ឌនេះទេណាញាតិញោមពួកប្រែតហ្នឹងមានចនិចចកាលជារៀងរាល់ថ្ងៃរៀងរាល់ពេលវេលាបងណា
សត្វតប្រែតមកជុំវិញខ្លួនយើងទាំងអស់ប៉ុន្តែប្រែតនឹងមានស្ថានខុសៗគ្នាហើយប្រែតដែលញាតញោមអាចឧទ្ទិសឲ្យបានហ្នឹងគឺមានតែបរិត្តតោពជីវកៈប្រែតហ្នឹងដែរយើងធ្វើទៅដើម្បីឧទ្ទិសដល់ញាតហ្នឹងពញាតញោមកុំយល់ច្រឡំថាពួកប្រែតអីហ្នឹងគេមានតែខែកាន់បិណ្ឌជុំបិណ្ឌហើយចុះញាតញោមចេះហូបបាយរាល់ថ្ងៃទេញោមហូបបាយរាល់ថ្ងៃទេ ញោមខ្លះនឹង5ដងក៏មានដែរមួយថ្ងៃ5ដងហ្នឹងនឹងអត់ឆ្អែតទៀតណាញោមណាឆ្លៀតម៉ោង9ម៉ោង10ហ្នឹងកោសឆ្នាំងក្រោសក្រោសម្ដងទៀតណាណាមានទេបងញោមមានបងមានមិនអត់ទេណាអ្នកខ្លះហ្នឹងម៉ោង9ម៉ោងអីឃ្លានម្ដងទៀតអញ្ចឹងញាតញោមហូបមួយថ្ងៃ3 4 5ដងមកនៅត្អូនតែឃ្លានចុះទម្រាំពួកប្រែតញាតញោម ចុះទម្រាំពួកប្រែតគឺពួកគាត់ឃ្លានយ៉ាងណាបងអញ្ចឹងពួកគាត់ឃ្លានណាស់អញ្ចឹងតែញាតញោមពុទ្ធបរិស័ទដែលបានធ្វើនៅក្នុងថ្ងៃនេះហ្នឹងគឺយើងដើម្បីអនុគ្រោះដល់ពួកអ្នកទាំងអស់ហ្នឹងឯងទោះបីយើងធ្វើទៅបានទទួលក្តីមិនបានទទួលក្តីអាហ្នឹងគឺអត់បាត់តនាទេញាតញោមបុណ្យកុសលហ្នឹងបានមកលើញាតញោមពុទ្ធបរិស័ទវិញហ្នឹងឯងអនុមោទនីហើយលើហ្នឹងខ្ញុំលើកកាលម៉ោងហ៎ นั่นไงเลยต่างปัดเต้าสมเด็จจราเตียนนะญาติโยมปนแต่เปวลียังมันอาจบรรตอตมุกติดบานเตให้นามวยอาตมาสมเด็จนั่งก็เวมันเศร้าบัวกระบอกกระบายไอเตญาติโยมนะให้สมเด็จนี่คือโดยซาอาตมามันชอบในขนมกันบันชมบันในนั่งโดยซาอาตมาสมเด็จนั่งจราดองให้ญาติโยมจังคือการทอด เจียสมเลงกาลายสายตัวใส่อัดไอ้นั่งคือดาได้ไปคือสดับเต้าคือน่าทนญาติโยมนะจังคือธรรมะสมเด็จโคโคเนียรโหดจะเรียงรอยทั้งไงบนนะจังบนมันจับสมประมาณประมมปูดประดมนบบนกุศลแต่การดมปีทอมเตียนนบขนมเวเลียลึงเงยนี่นบประเกณฑ์จมพัวประกองครูประกาศนากรุปองได้กวงนบขนมวัดกุมพวงกระได ให้นังมวยจำในเตียดโสมใจจูนหยัดโยมปดบริษัทได้เจียมจากเตียนกรุบเนียได้บานเจริญโจรูมนังขนงกาสดับประทวนนี่ก็โสมหยัดโยมปดบริษัทบานสำหรับในบนกสอลกรุบปองกรุบเนียอนุโมตนีกาสมใดประทวนเตสนาก็สนมจับเวเลียในไอเอวัง